ហើយជំរាបសួរបងប្អូនដោយសារតែខ្ញុំឃើញបងប្អូនខ្លះមានបញ្ហាទៅលើការបង្កើត ChatGPT មិនថា Plus ឬក៏ Business ទេបងប្អូនពិបាកក្នុងការ Subscribe ដោយអត់ដឹងថាត្រូវ Subscribe យ៉ាងម៉េចដើម្បីឲ្យបានណាអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងបញ្ចែករំលែកបងប្អូនពីរបៀប Subscribe ឲ្យបានជោគជ័យហើយជំហានដែលត្រូវធ្វើដំបូងគឺបងប្អូនត្រូវមាន VPN ដែលត្រូវបង់ថ្លៃកុំប្រើ VPN free ប្រើ VPN free គឺអត់បានទេខ្ញុំតេស្តរួចហើយទាំង Plus ទាំង Business ប៉ុន្តែវា free នៅលើប្រទេសកូរ៉េអញ្ចឹងបងប្អូនប្រើ Express VPN ក៏បាន Nord VPN ក៏បានជាមួយនឹង Avira VPN ក៏បានដែរប៉ុន្តែខ្ញុំប្រើ Express ដោយសារតែខ្ញុំចូលចិត្តប្រើវាដោយសារវា connect លឿនហ្នឹងកូរ៉េហើយស្រាប់បងប្អូន connect ទៅកូរ៉េទៅប៉ុន្តែយើងអត់ទាន់ប្រើ VPN ទេពេលហ្នឹងដោយសារតែយើងអត់ទាន់បាន login ជាមួយនឹង mail ថ្មីទេOK តោះឥឡូវយើងចូលទៅប្រើ Thaimail នេះខ្ញុំគាត់ឧទាហរណ៍ទៅលើ Thaimail ទេបងប្អូនមាន domain mail ខ្លួនឯងប្រើ domain mail ទៅគឺយើងប្រើបានយូរបើសិនតែប្រើ Thaimail ខ្ញុំអត់ហ៊ានធានាទេប្រើបានមួយថ្ងៃឬពីរថ្ងៃគឺដាច់បាត់ហើយដោយសារតែ Thaimail គេប្រើច្រើនអញ្ចឹងណាOK ឥឡូវខ្ញុំសូមឧទាហរណ៍ទៅលើ Thaimail សិនទៅខ្ញុំអត់ឧទាហរណ៍ទៅលើ domain mail ផ្ទាល់ខ្លួនរបស់ខ្ញុំទេខ្ញុំ copy mail Thaimail ធម្មតាទៅបងប្អូនអាចប្រើ Thaimail ហ្នឹងហើយតមកចុះឈ្មោះចុច login ក៏បាន sign up free ក៏បានដែរបងប្អូនមកស្ដាំហើយចុច continue មកអញ្ចឹងកន្លែងនេះបងប្អូនបំពេញ password ទៅខ្ញុំសូមដាក់ password ដូចគ្នាដែរបន្ទាប់មកខ្ញុំចុច continue អានេះយើងចុះឈ្មោះថ្មីអញ្ចឹងឯងបងប្អូនវាត្រូវការ ដាក់ password ហើយដាក់លេខកូដអញ្ចឹងណាពេលដែលលេខកូដវានឹងផ្ញើទៅតាម mail របស់យើងហ្នឹងហ្នឹងហើយបងប្អូនមកដល់កន្លែងនេះមកកន្លែង Thaimail របស់យើងទៅតិចទៀតវានឹងផ្ញើសារមកហើយអញ្ចឹងបើសិនតែកន្លែងនេះអត់ទាន់ឃើញផ្ញើសារបងប្អូនជួយ refresh វាមកឥឡូវវាផ្ញើសារមកហើយ OpenAI គេបានផ្ញើសារមកនេះបងប្អូនយកកូដនេះយកទៅដាក់ទៅOK អញ្ចឹងបងប្អូនចុច continue អញ្ចឹងកន្លែងនេះយើងដាក់ឈ្មោះដាក់អីដាក់ទៅនេះថ្ងៃខែឆ្នាំកំណើតរើសប៉ុណ្ណឹងទៅដាក់តាមហ្នឹងប៉ុន្តែឆ្នាំមិនយក2026ទេបងប្អូនយករឿងចាស់តិចមកយក97 98ទៅណានេះចុច finish account ទៅជាការស្រេចហើយបងប្អូនចង់បាន ChatGPT ប្រើមួយខែមួយខែពេញបងប្អូនគួរតែទិញទៅបើសិនតែប្រើ Thaimail យើងងាកខូចងាកខូចអញ្ចឹងពិបាកធម្មតា domain mail ឬក៏ Thaimail នៅពេលដែលបងប្អូនចុះឈ្មោះជាមួយ ChatGPT ហើយ100%គឺវានឹង free offer ទាំង Plus ទាំង Business មួយខែអញ្ចឹងបងប្អូនចូលមកមើលសិនទៅប៉ុន្តែបើនៅតាមបណ្ដាប្រទេសផ្សេងផ្សេងគឺយើងអត់មាន bin សម្រាប់ដាក់ទេអញ្ចឹងដល់ឡែកនេះគឺ business គឺយើងទទួលបានមួយខែដែលគិតថ្លៃសម្រាប់ខ្លះគឺយើងទទួលបានមួយខែដែរបងប្អូនស្រឡាញ់មួយណាសាប់យកមួយហ្នឹងទៅអត់អីទេណាបានដូចគ្នាតែខ្ញុំណែនាំឲ្យបងប្អូនប្រើបើសិនតែមាន domain name ខ្លួនឯងបងប្អូនប្រើ business ទៅល្អជាងដោយសារតែ business វាមានមុខងារច្រើនជាង plus ហើយយើងអាច invite អ្នកផ្សេងទៀតប្រើបានបន្ថែមទៀតចំនួន5នាក់ដែរ OK បងប្អូនអញ្ចឹងចូលមកដល់កន្លែងនេះបងប្អូនត្រូវខ្វែងវាមកវិញសិនយើងកុំទាន់ធ្វើអីវាបងប្អូនចុច reload វាសិនមកបន្តមកទៀតបងប្អូនកុំទាន់បើក VPN ព្រោះកាលណាបើក VPN តឹងអញ្ចឹងបងប្អូនចូលមកអឺ generate card យើងឲ្យហើយសិនមក OK បន្តមកទៀតបងប្អូនចូលមកកន្លែងយើង generate អាមួយនេះសម្រាប់ generate card សម្រាប់អាមួយនេះគឺសម្រាប់ check line បងប្អូនមកស្ដាំហើយ paste ហ្នឹងមកហើយបន្តមកបងប្អូនរើស date មកដាក់06 30 ដាក់លើ30ទៅបងប្អូនវាល្អចឹងអានេះខ្ញុំយក50ព្រោះចង្ការទៅយើងយកច្រើនកាតទៅព្រោះនៅពេលដែលយើង check live ចង្ការបាន2ទៅ3កាតឯនឹងរស់ចឹងមកស្ដាំចុចនេះមកចឹងកន្លែងនេះបងប្អូនរងចាំវាបន្តិចទៅខ្ញុំគិតខុសបើសិនជាដំបូងខ្ញុំត្រូវ check live កាតទៅហើយមុននឹងចុះឈ្មោះ ChatGPT ល្អ OK អញ្ចឹងជ្រុលទៅអីក៏ទៅទៅបន្តមកទៀតបងប្អូនចាប់ផ្ដើមបើក VPN មកបងប្អូនអាចប្រើ Nord VPN ក៏បាន Express VPN ក៏បានឬក៏ Avira VPN ក៏បានដែរតែប្រភេទ VPN បងថ្លៃបើសិនជា VPN extension free អីគឺខ្ញុំធ្លាប់ដាក់ហើយអត់បានទេពីមុនយើងអាចដាក់បានតែឥឡូវនេះដូចជាដាក់លែងបានអញ្ចឹងបងប្អូន connect មក OK ឥឡូវយើង connect ជាប់ហើយបងប្អូនមកមើលនេះយើងសិនយើងវា check live អត់ទាន់បានទេ OK នៅពេលដែលវា check live អត់ទាន់បានអញ្ចឹងបងប្អូនយើងមកយកកាតដែលខ្ញុំបាន generate ហើយហ្មងទៅខ្ញុំយកកាតមួយនេះដោយសារតែខ្ញុំបាន check live ទុកអញ្ចឹងណាបងប្អូនវាដូចតែគ្នាទេ OK ឥឡូវវាអត់ទាន់ដំណើរការអញ្ចឹងខ្ញុំសូមមកយកនេះមកទៅអញ្ចឹងបន្ទាប់មកបងប្អូនចុច free offer បងប្អូនចុចកន្លែងនេះក៏បានឥឡូវនេះក៏បានដែរចុចមកអញ្ចឹងខ្ញុំយក business ទៅ OK ឥឡូវនេះខាតយើងបាន check live បានមួយអត់អីយើងដាក់កាតថ្មីរបស់យើងមក OK ដោយសារតែកាតយើងបាន check live បានមួយយើងកុំខ្វល់យើង check យកតែមួយទៅបានហើយគ្រាន់តែជាការបង្ហាញទេបងប្អូនមានពេល generate វាទុកទៅ OK មកស្ដាំចឹងបងប្អូន scroll មកក្រោមមកបងប្អូនអូនេះយើងដាក់5វិញមកបងប្អូនខ្ញុំដាក់3ដាក់3ខាតវិញបើសិនតែលើស5គេគិតលុយអញ្ចឹងបានតែ5នាក់ទេអញ្ចឹងបងប្អូនខ្ញុំយកនេះដើម្បីឲ្យវាចាប់អស់យើងយកនេះមក OK យើងយកកាតដែលយើងបានដាក់មិញហ្នឹងមួយនេះបន្ត160ចឹងនេះខ្ញុំដាក់ឈ្មោះអីសិនទៅរើសមួយណាក៏បានដែរបងប្អូនអលសានស៊ីចុងអីសេអ៊ុលអីដាក់តាមហ្នឹងទៅអត់បញ្ហាទេនេះយើងទៅយក mail ប្រទេសកូរ៉េមកបងប្អូនចូលមក information ខ្ញុំយកកូរ៉េគេអញ្ចឹងត្រឹមត្រូវអស់ហើយបងប្អូនបន្ទាប់ពីនឹងមកអត់មានធ្វើអីទេបងប្អូនចុច Subscribe យកហ្មងទៅវាឲ្យយើងរើសសត្វដែលអត់មានជើងអញ្ចឹងបងប្អូនសត្វអត់មានជើងមានតែត្រីហ្នឹងឯងបងប្អូនបើសិនរើសឆ្កែឆ្មាអីវាត្រី OK បងប្អូនចុច verify មក OK ឥឡូវនេះវាមានបញ្ហាអញ្ចឹងបងប្អូនកុំប្រើ Express ខ្ញុំឲ្យបងប្អូនប្រើនេះវិញប្រើ Nord VPN វិញជួនកាល Express អត់ដំណើរការប្រើ Nord VPN វិញមកអញ្ចឹងបងប្អូន Subscribe ម្ដងទៀត My God! Wow! OK អញ្ចឹងដំណើរការដោយសារតែយើងប្រើ Express VPN វាឲ្យតែតតែបងប្អូនប្រើ Nord VPN អញ្ចឹងប្រហែលជា Nord VPN វាខ្លាំងជាងណាខ្ញុំបងប្អូនជួយ continue មកចុច skip មក OK នេះអញ្ចឹងបងប្អូននឹងទទួលបានអឺ Chat GPT ហើយមួយខែដោយឥតគិតថ្លៃគឺ business អញ្ចឹងបងប្អូនអាច invite អ្នកផ្សេងទៀតឲ្យចូលរួមបានតាមនេះមក OK អញ្ចឹងរួចជាការស្រេចហើយបងប្អូនសម្រាប់ការ subscribe គឺមានតែប៉ុណ្្នឹងឯងអញ្ចឹងបងប្អូនអាចដាក់ជា plus ក៏បានដែរមិនជាបញ្ហាទេអាច subscribe ជាមួយ plus បានជាមួយនឹង bin តែមួយហ្នឹងអញ្ចឹងវីដេអូនេះដូចជាមានតែប៉ុណ្្នឹងឯងបងប្អូនអត់មានច្រើនទេអញ្ចឹងខ្ញុំសូមបិទវាហើយ។